អ្នកតំណងជាមួយនឹងស៊ូស៊ីតើនឹងជារឿងចចាមអារាមឬមួយក៏ជារឿងពិតដែរតើអ្នកតំណងមានយូរទេតាបងអូខ្ញុំតាក់តងគ្នាមួយប្តីគាត់អោះអោះច្រឡំមកខាត់ជីអីអោះអោនតិចទៀតមកអោនតិចទៀតតើអានឹងគិះក៏ខ្លាំងគួយចាំចូលទៅសិនឯងបងមិនហ៊ានហើយទេមានរំលឹកខ្ញុំមកងាប់ខ្លាំងបងចាញ់មើលសិនឯងបងមួយ10000មួយ10000តែបងបងតើបងចង់ហូបអីដែរអត់ទេភៀវនេះអត់មានលុយតិចទេមិនបាច់មានទេណាពួកអូនហូបបន្លាអីយ៉ាស្អីបន្លាអីយ៉ាអាដើមប៉ះតើរួញណាអូយស្គាល់តិចបងពួកខ្ញុំគ្រាន់តែត្រឹមតែជាអ្នកបម្រើនៅក្នុងហាងនេះតែប៉ុណ្ណោះចាតើអ្នកត្រូវការអីដែរសុំចេញដល់ពីអូនតាសុំភៀវទៅត្រូវការតិចមីអូនទៅដូចរវល់ណាស់ណាគេរវល់ណាស់របស់មួយថ្ងៃហ្នឹងហ្នឹងលោកប្រុសលោកប្រុសត្រូវការតិចអ្វីដែរត្រូវការតិចអីអត់អូនអោនតិចទៀតមកអោនតិចទៀតតើអានឹងគិះក៏ខ្លាំងឈួយចឹងលោកនេះលោកឯងជាភៀវឲ្យលក់លើខ្ញុំខ្ញុំទៅទៅចូលធ្វើការថ្ងៃដំបូងហើយលោកពុះពាក្យបែបនេះបើសិនជាម៉ាក់លឺមិនដឹងជាម៉ាក់ស្អប់ខ្ញុំយ៉ាងមិនគ្នាអូយតាំងធំណាស់ណែនេះហេតុអីបានជាឯងទៅលើកខែជាមួយមនុស្សប្រុសបែបនេះគាត់មិនទីប្រៃទេអូគាត់មិនខែយកគាត់មិនទីប្រៃទេអូគាត់មិនខែយកគាត់មានមនុស្សប្រុសកលែងខាន់តាមទៀតចាមិនមែនទេមិនមែនទេអ្នកស្រីចង់ញ៉ាំវិញដែរអូអ្នកស្រីចង់ញ៉ាំវិញដែរអូស្នេហ៍ផ្លេកជម្រាបសួរលោកស្រីជនសុខជម្រាបសួរញៀងខ្ញុំគូអ៊ីនចេលោកស៊ីណារីគូកងឈើតើលោកស្រីកងសុខចង់ញ៉ាំអីដែរកងសុខឯតងសុខតងសុខអស្រីគេជនសុខជនសុខតងសុខតងសុខនឹងគឺទីរួតឯតាតើលោកស្រីមកទីនេះមានការអីដែរចាំថាហើយយកមកសម្ភារសម្ភារហ្នឹងហើយអស់ដល់មកសម្ភារឲ្យចូលទីនេះអូយវាសុខហើយវាសុខទេចាយើងទៅ signature របស់គេគឺយើងអត់អាចភ្លេចបានហ្មងបាទគឺថាបើអត់មានសក់ដល់គេស្គាល់តែមុខគេតែនេះទីបាទមិនធ្វើធម្មទៅជួបខាវគេស្គាល់នេះមិញហ្នឹងបកកាយគ្នាមួយ producer ទៀតហ្នឹងថាថ្ងៃហ្នឹងគឺចង់ធ្វើខ្លួនឲ្យស្អាតហើយសុំអត់ពាក់សក់អាចគេថាសុំឲ្យយកសក់ហ្នឹងមកដដែលដដែលអត់អាចបាននេះណាសក់ហ្នឹងកំបាត់ឲ្យសក់ហ្នឹងចាំបានថាមុខនេះរៀងម៉ៅហ្នឹងមុខម៉ៅហ្មងគាត់ពាក់សក់ហើយពួកអីយ៉ាងហ្នឹងគេថាមកម្នាក់ឯងចឹងគេចង់ឲ្យណានៃហ្មងអត់មកឯងគាត់ហៅមកតឯងមិនមែនយើងបុកលុយមកតឯងអត់ទេស្មានជាលោកគេធ្វើលឺ producer ហៅមកតាំងទីមិនតាគេហៅមកតែមួយហ្នឹងអូអញ្ចឹងមានស្គ្រីបគេមានថតពីការត្រឹមនេះចាហៅមកម្នាក់ឯងស្ដាប់ឆាតទេអាយ៉ាមានឆាជាផាយទេចាគាត់ទីខ្ញុំយកណាដែរដែលបានចូលរួមកម្មវិធីរបស់យើងជាលេខទី1អូយតិចទៅយាយចាំធ្វើហ្នឹងណាមានអារម្មណ៍សប្បាយរីករាយមែនតើបងសប្បាយសួរអញ្ចឹងខ្ញុំពិបាកទៀតទៅហ្នឹងអីសួរទៅបាច់យ៉ាសួរសលេងធម្មតាហ្នឹងមានអារម្មណ៍យ៉ាងណាដែរទីដែលយើងចូលរួមជាលើកទី2អញ្ចឹងមានអារម្មណ៍សប្បាយចិត្តបងព្រោះបើសិនជាចូលរួមតែម្ដងហើយគេលេងហើយដល់ហ្នឹងយើងគិតតែហ្នឹងហើយតែបើមានលើកទី2អូគេស្គាល់យើងដែរទៅណាទៅគាត់អស់ខ្ញុំហើយអូយមិនមែនតែវាសំខាន់ទេសូទីមានតារាគេយល់របស់យើងរវល់ទៅហ្នឹងបាទហើយតែពេលចាំអីទីតនេមកភ្លាមមកភ្លាមអូគេទូដែរល្អចាហើយយប់មិញហ្នឹងហើយយប់មិញហ៎អត់ទេជទូទៅគឺកម្មវិធីរបស់យើងហៅភ្ញៀវតែពេលយប់ពីយប់ទេទៅតែអំស្អីគេហៅអំស្អីតែពេលខ្លួនថាយប់មិញតាអត់អីទេចាំឡានពីកពតមកទៅទៅកពតមកវារត់អីទៅមកពីវិញស្រីតាអញ្ចឹងនេះអោប្រាប់ប្រាប់ទៅយប់ដល់ម្លងថតហ្មងចាអត់សូវមានអ្នកហៅវាបានការងារដាក់ភ្លាមតែខ្ញុំមកខែខ្ញុំមានពាក្យដែរគេណាគាត់មកបើវាសើមើងងាយខ្ញុំអញ្ចឹងបើខ្ញុំចប់ពីហ្នឹងខ្ញុំទៅមកកន្លែងមនុស្សខ្ញុំរត់មករួមមានពេលឈឺតែ1ម៉ោងក៏ខ្ញុំឈឺបានដែរចាអូខេអរគុណច្រើនបងប្អូនទាំងគ្នាអញ្ចឹងឥឡូវកុំបាយចាំយូរនាំអារម្មណ៍លោកអ្នកទៅជួបជាមួយនឹងកិច្ចសភាជាមួយនឹងហៀទី
ែតារាគេនិយាយឡើងអត់ទេតារាថាពេលទីភ្នាក់ស៊ូដែរណាតែចង់របស់សក់ក្បាលស្ួយខ្លាំងឃើញខ្ជូរឡើងចង់បោយសក់ហ៎សុខសប្បាយសុខតាបងបើអត់សុខដេកទេហើយអារម្មណ៍នៅក្នុងខ្លួនចឹងហ្នឹងណាដោយសារតែមាន2 event របស់អូមកពេលចឹងអស់អស់ស្អីមុខចឹងហ្នឹងអស់ស្អីមុខចឹងហ្នឹងអស់ស្អីមុខចឹងមែនមែនមកកើតមកនោះស្អស្អីរបៀបនិយាយធ្វើមុខរបៀបแชร์ចាមុខគេแชร์បែបแชร์ហើយគេរបៀបស្អីក្រេស្អីក្រេក្រេខ្ញុំមានអារម្មណ៍ថាដូចឌីលក្បាលតាំងពីនេះតែហ្មងអត់ឌីលទេតាគេដល់ឆ្លាតឥឡូវចាប់ដាក់មុខសម្លុយយកបងមុខសម្លុយយកទៅចូលសួរថាទីមានសង្សារនៅហើយកម្មវិធីរបស់យើងហានកុហកបើសិនជាកុហកតាំងបេះព្រោះចូលខែ5ខែ6នេះចូលភ្លៀងហ្នឹងបាទអូនៅយូរដែរបាន2ខែតែគេអត់ថតទេអត់ឲ្យឆ្លើយសោះឆ្លើយទៅទៅទៅមានបងតែលើបែកគ្នាមូលហេតុចាដែលសាំងឯមុនពេលទៅរោងការគេបដាគ្នាទៅអញ្ចឹងណាត្រឹមត្រូវដល់ពេលមកបែកភ្លាមភ្លាមចុះទទួលយកអារម្មណ៍នឹងអត់បានហើយហើយព្រោះយើងគឺជាមនុស្សមកគេបានឆ្លើយទេចូលដល់នេះអឺសំខាន់ពីនេះមើលយូរស្តីមែនតាបងអូនឯងហើយឆ្កាបងសុភាទីយើងប្រហែលអត់ពីយកសាក់នឹងមកដែរប្រយូសិនពងប្រាប់មិញដែរថាគេថាភ្លេចប្រាប់អូចឹងមានសុភាទីលើកហើយទៀតណអត់ទេគេថាភ្លេចប្រាប់ឲ្យយកសាក់មកតែឯងប្រាប់ថាចេះមិនចាំថោចាំសោចេញប្រាប់ទៅឲ្យពាក់សាក់មើលសោហ្មងទៅអូខេតោះនេះអរគុណភាពកិត្តិយសកាលពីយើងចាំធម្មតាបងតើនៅមួយគ្នាមិនកើតមានបែកគ្នាដូចខេចឹងខេក៏ដឹងហើយរឿងហ្នឹងហេនេះពាក់ព័ន្ធយំទេមូលហេតុអ្វីបានមិនចោះសម្រងគេមិនយល់ចិត្តឬក៏យើងមិនយល់ចិត្តគេឬក៏យើងគិតថា single ល្អជាងហ្នឹង single ល្អជាងបងមូលហេតុខ្លួនមួយស្រួលជាងនិយាយទៅអត់និយាយទេបើណាមកពីសក់ដែលយើងពាក់រាល់ថ្ងៃហ្នឹងឬយ៉ាងអត់ទេសក់ខ្ញុំស្រឡាញ់ណាស់អញ្ចឹងមែនសក់ដោះទៅអត់ចុះពីយកមានសង្សារនៅខ្ញុំសម្រាប់សប្តាហ៍នេះគឺមិនមែនជាខ្ញុំជាភ្ញៀវកិត្តិយសទេចាំសម្រាប់ទៅទីជាបន្តចាអត់ចារ៉ាត់វិញរ៉ាត់ចាឲ្យបងមានតំណែងក្រុមជាមួយនឹងបងអំស៊ី13នោះមានតែជាការការមួយទេទៅទៅអត់ពេលថាមានតំណែងជាមួយនឹងស៊ូស៊ីតានោះជារឿងចចាមអារាមឬមួយក៏ជារឿងពិតដែរតំណែងមានយូរឯតាបងចាំខ្ញុំតាក់ទងគ្នាមួយប្តីគាត់ហ៎អត់ច្រឡំបងអត់ច្រឡំបងខ្ញុំតាក់ទងមួយគាត់តាក់ទងយើងរាប់អានដោយបងប្អូនបងតាក់ទងពេលការងារស៊ូស៊ីគាត់រវល់ហ្នឹងហើយយើងឆាតទៅប្តីគាត់អត់តែឃើញថាក្នុងឆាតហ្នឹងដូចជារឿងមានផ្ញើ reaction បេះដូងតែអីចឹងហេតុអី hack account ណាអេខ្ញុំមិនដឹងទេប៉ុន្តែខ្ញុំចង់សួរទៅហេតុទីចឹងធម្មតាបងយើងស្រឡាញ់គ្នាបងស្រីបងស្រីយើងចឹងធម្មតារឿងបេះដូងត្រូវឯងបងនេះយើងផ្ញើ sticker ផ្ញើអីទៅមិនប្រកាសថាជាក្តីស្រឡាញ់នេះស្នេហាណាហ្នឹងហើយបើស្នេហាក៏ពិបាកសម័យដែរតែឥឡូវនេះថាក្រុមបែកគ្នាមែនអូមិនអាចបែកទេអូមកចាក់គ្នាចាប់មិនបែកគ្នាចាប់មិនបែកគ្នាចាប់ដាក់សំនួរនេះសួរទៅដល់ជឿនណាចាលឺថាឥឡូវនេះគាត់ដាក់ជើងឈើឬក៏មិនដឹងដោយសារជើងឈើឬក៏មិនដឹងដោយសារឃើញពីធម្មរយៈមុននេះស្បតផ្ដាំជឿនោះជួយលោករូបគាត់ផងណាចានិយាយទៅអាណិតគ្នាដែរបងខ្ញុំផ្ដាំរហូតថាកុំឲ្យពាក់ជើងអង្ការមកក្រក់មើលណាយើងពីកណាត់មកមិនយល់អត់ដូចហ្មងជាគាត់លេងខ្លួនមិនទេឥឡូវអត់យល់ដែរជាគាត់លេងខ្លួនមិនទេឥឡូវអត់យល់ដែរអូខេអរគុណចា៎ឥឡូវយើងមកចូល